បាទជ្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះបានដឹកត្រាក់ទ័រមួយស៊េរីថ្មីមួយគ្រឿងទៀតបាទសាមញ្ញដឹកគេមួយគ្រឿងដែរបាទថ្ងៃនេះដឹកគេមួយគ្រឿងទៀតបាទថ្ងៃនេះថ្ងៃទី3ខែ3 2026ពុកម៉ែបងប្អូនបាទនេះបានកូនកំមុំបានមកដល់ផ្ទះហើយបាទយើងនឹងមករៀនយើងនឹងបង្រៀនគាត់ឲ្យចេះប្រើប្រាស់បាទទស្សនាមើលកំសាន្តពុកម៉ែបងប្អូននេះផ្ទះគាត់បាទមានសួនទៀតបាទស្អាតមែនទែន បាទអានេះយើងកំពុងតែចាប់ស្លឹកចកូតផាលអអតិជនព្រោះអីថ្មីអញ្ចេះយើងគេអត់បានភ្ជាប់មកស្រាប់ទេយើងត្រូវភ្ជាប់សារថ្មីបាទនេះត្រាក់ទឿបាទ M60 បាទស្អាតស្រាប់ពុកម៉ែបងប្អូនចង់បានពុកម៉ែបងប្អូនអាចតំណងមកកាន់ហាងគូផ្តាយីឈុនបានបាទមិនថាលុយសុទ្ធឬក៏បងលួសពុកម៉ែបងពុកម៉ែបងប្អូនអាចធ្វើការបងបានសម្រាប់ពុកម៉ែបងប្អូនចង់បងលួសអីសម្រាប់ខែមីនានេះគឺការប្រាក់ចូលរួមមុនចាប់ពី20%ឡើងពុកម៉ែបងប្អូនបាទបងរយៈពេលយូរបាទសម្រាប់ត្រាក់ទឿ M60 យើងនេះបងបានរហូតដល់5ឆ្នាំណាបងប្អូនបាទបើសម្រាប់ MU ហើយនឹងស៊េរី L ស៊េរីទូចស៊េរី L បាទបងបានរយៈពេលវែងជាងអាហុកទៀតគឺបងរយៈពេលរហូតដល់6ឆ្នាំបងប្អូនបាទបាទការប្រាក់របស់វាការប្រាក់វាអត្រាការប្រាក់ពិសេសនេះសម្រាប់ខេមីនីនេះយើងបងមុនការប្រាក់វាត្រឹមតែ0.65%ទេបាទសម្រាប់ពុកម៉ែបងប្អូនចង់បងផ្ដាច់អី12ខែឡើងយើងអាចបងផ្ដាច់បានបាទបើសិនជាអត់ទាន់គ្រប់មួយឆ្នាំទេអឺខាងក្រុមហ៊ុននឹងផាកពិន័យយើងត្រឹមតែ800ទេបាទសម្រាប់អត្រាការប្រាក់ពិសេសនេះបាទអញ្ចឹងវីដេអូខ្ញុំអត់មានអីច្រើនទេបងប្អូនអាចទំនាក់ទំនងមកកាន់ហាងបានបាទអរគុណ។